បាទពុកម៉ែបងប្អូនជាទីរាប់អានឆ្នាំសុំជូនពរមិញក្រុមចំណងជើងថាបាទពូកែណាស់នៅតូចតែបបកូនស្រីជីវិបុលរៀនបានបន្ទុក100ពេញបាទគ្រប់មុខច្រើនឆ្នាំមកហើយដែលពិធីក៏មានប្រជាប្រយិទ្ធិបាទលោកជីវិបុលបានរៀបការសាងជីវិតគ្រួសារជាមួយនឹងបពិធីការនីរស់ឆ្នាំមនាងកុកសុជាតិ បាទយ៉ាងបន្ទាប់ពីរៀបការគូស្វាមីភរិយាបាទមួយគូនេះក៏បានកូនស្រីម្នាក់ដែលជាតំណាក់ឈាមរួមគ្នាផងដែរលូវវិញនេះទៅទៀតកូនស្រីអ្នកទាំងពីរក៏មានមុខមាត់ស្អាតឃ្យូតគួរឲ្យស្រឡាញ់ផងដែរបាទយ៉ាងណាមិញជាញឹកញាប់គីតាំងតើឃើញលោកជាវិបុលបាទច្រើនឆ្នាំបាទជាវិបុលបាទ បាទយ៉ាងទៀតបាទរមជៀកកានស្វាមីពុកនេះបានកូនស្រីជាដំណាច់ឈៀមលោកជីវិបុលមានមុខមាត់ខ្ជូតគួរឲ្យស្រឡាញ់ទៀតផងបាទយ៉ាងណាមិញជាញឹកញាប់គឺតែងតែឃើញលោកបានបង្ហក់រូបភียបាទជាមួយនឹងកូនស្រីបើបង្ហាញភាពស្និទ្ធស្នាលបាទជាមួយគ្នាខ្លាំងតែម្ដងបាទមិនតែប៉ុណ្ណោះបាទទៅតាមមុខຫນ້າប ндай ប្រពន្ធមួយគូតែងតែនោមកូនស្រីទៅតាមរហូត បងបានថាទៅដើរលេងបាទឬក៏ចូលរួមបទពិធីផ្សេងផ្សេងនោះទេជាសដែងថ្មីថ្មីនេះលោកជាវិបុលបានមកហោរូបភាពបង្ហាញពីអារម្មណ៍យ៉ាងរំភើបរីរាយនៅពេលដែលឃើញកូនស្រីបាក់ខ្លួនរៀនពូកែបាននេះទេអេហើយមកបន្ទុបបាន100ពេញបាក់ដូចគ្នាដូចនេះក្នុងនោះដែរលោកក៏បានសរសេរសាអមជាមួយនឹងរូបភាពសរសេរអំពីគ្រូកូនពៅ បាននឹងកូនស្រីម្នាក់ទៀតបាយ៉ាងដូច្នេះថាបាប៉ានឹងម៉ែសុបាយចិត្តរកអវ័យព្រៀបផ្ទឹមមិនបានទេពេលឃើញកូនស្រីក៏ខំរៀនពូកែដូចបងនីម៉ូអញ្ចឹងបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងតែមិនកុំអោយបងប្អូនរងចាំយូសេមីតាឡាញហើយ Subscribe ទៅកាន Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមអរគុណសូមជម្រាបលា